អ្នកធ្វើការក្នុងវិស័យហិរញ្ញវត្ថុនិងបញ្ចាំវិជានៅទីក្រុងហុងកុងទទួលបានចំណូលក្ពស់ជាងនៅសហបារីដល់ទៅ46%ប្របាកាពីផ្នែកស្រាវជ្រាវនៃសាវមានដុលបៃលបានឡ៊ុមប៊ឺកបង្ហាញថាអ្នកធ្វើការក្នុងវិស័យហិរញ្ញវត្ថុនិងបញ្ចាំវិជានៅទីក្រុងហុងកុងជាទូទៅទទួលបានប្រាក់ខែច្រើនជាងអ្នកធ្វើការក្នុងវិស័យដូចគ្នានៅប្រទេសសហបារីរហូតដល់ទៅ46%ឯណោះ នេះបង្ហាញតាមការចុបផ្សាយដោយសាវិញ្ញធំធំជាច្រើនរបាយការណ៍ស្ដារជិរមួយរបស់ Bloomberg បានបង្ហាញថាជាវិមជ្ឈម ಮಂತ್ರಿ ជំនាញបំរើការងារនៅក្នុងវិស័យហិរញ្ញវត្ថុនិងបច្ចេកវិទ្យានៅទីក្រុង Hong Kong អាចទទួលបានប្រាក់បង្វាត់ជាង92000ដុល្លារអាមេរិកក្នុងមួយឆ្នាំច្រើនជាងអ្នកធ្វើការនៅក្នុងប្រទេសសហប្រជារដ្ឋដល់ទៅ46%ដោយពួកគេទទួលបានតែជាង63000ដុល្លារអាមេរិកតែប៉ុណ្ណោះក្នុងមួយឆ្នាំ ប្រ baikan ខាងលើបានបន្តទៀតថានៅនាកានេះបានពង្រីកដល់មន្ត្រីជំនាញនៅក្នុងទីក្រុងហុងកុងផ្សេងផ្សេងទៀតដែលបានប្រវិវត្តរហូតដល់ចំនួន123000ដុល្លារអเมริกาក្នុងមួយឆ្នាំពោលគឺឆរើនជាងដល់ទៅ36%បើធៀបទៅនឹងអ្នកធ្វើការងារក្នុងជំនាញដូចគ្នានៅប្រទេសសហរដ្ឋអាមេរិកគណៈដែរនយោបាយប្រតិបត្តិនៅតាមធនាគារវិនិយោគនៅហុងកុងអាចរកចំណូលបានប្រហែល13%ថែមទៀត បន្ទាប់បីវិស័យគ្រប់គ្រងត្រួតសម្បត្តិនៅក្នុងប្រទេសសង្ហាបរិយកម្ពុជារីចម្រើនក៏ដោយចុះប៉ុន្តែក្រុមអ្នកធ្វើការនៅក្នុងវិស័យតេនគីឯកជននៅទីនោះជាទូតទៅនៅតែទទួលបានប្រវត្តិតិចជាងនៅទីក្រុងហុងកុងដដែលហើយម न्त्री ទទួលបំពេញ កិច្ចការគ្រប់គ្រងទំនាក់ទំនងនៅទីក្រុងហុងកុងទទួលបានប្រាក់វិបត្តិជិត12.80000ដុល្លារក្នុងមួយឆ្នាំពោលគឺច្រើនជាង13%បើធៀបទៅនឹងម ंत्री ដូចគ្នានៅក្នុងប្រទេសសហរដ្ឋអាមេរិកលើបន្តទៀតអ្នកជំនាញខាងឧស្សាហកម្មបច្ចេកវិទ្យារបចាប់តាំងពីអ្នកអភិវឌ្ឍបញ្ញាសិប្បនិមិត្តរហូតដល់អ្នកបង្កើត្រណៃក្នុងកម្ពុជាអាចទទួលបានប្រាក់ខែកាន់តែខ្ពស់នៅក្នុងទីក្រុងហុងកុង ពីបខខ្នៀររៀបរៀងប្រឈ្នូលសម្រាប់បុគ្គលិកជំនាញនៅក្នុងទីក្រុងហុងកុងនៅក្នុងទីក្រុងទាំងពីរនេះបានបង្ហាញពីអត្ថប្រយោជន៍មួយសម្រាប់ទីក្រុងហុងកុងបើធៀបទៅនឹងទីក្រុងសង្ហបរីហើយជាគូប្រជែងដែលជាគូប្រជែងនឹងគ្នាជាយូរមកហើយគណៈដេតសក្តានុពលរវាងទីក្រុងទាំងពីរនេះបានផ្លាស់ប្តូរក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះដោយសារតែការអនុវត្តសេដ្ឋកិច្ចខុសគ្នារបស់ទីក្រុងទាំងពីរនេះ